ាងខ្ញុំឈ្មោះហងសុភាពកើតនៅថ្ងៃទី28ខែ12ឆ្នាំ1980នាងខ្ញុំរស់នៅស្រុកកំណើតភូមិយោបាតឃុំក្បាលកោះស្រុកគៀនស្វាយខេត្តកណ្ដាលហើយឥឡូវនៅណានៅនៅពេញចាស់នៅស្រុកគៀនស្វាយខេត្តកណ្ដាលចាហើយអពុកម្ដាយធ្វើអីប៉ាខ្ញុំពីដំបូងគាត់រស់ស៊ីប៉ុន្តែឥឡូវគាត់ឈប់ហើយហើយម្ដាយខ្ញុំធ្វើគ្រូនៅភូមិយោបាតហ្នឹងចាគ្រូបង្រៀនឆ្លាញ់បងតាំងក្មេងចាតែគេថាមិនខ្វេងគេគេខ្ញុំមានអ៊ំខ្ញុំមួយឈ្មោះលួងសខំគាត់នៅខាងសិល្បៈនឹងដែរចាកាលពីមុនគាត់នៅខាងយោគឋានសិល្បៈចាគាត់អាសាតែលេងដល់ពេលចឹងទៅចាគាត់នៅខាងរបាំដែរប៉ុន្តែចាចាកាលហ្នឹងពួកគាត់ចាស់ចាស់ហ្នឹងចេះសពទាំងអស់ខាងយោគឋានចាប្រពៃនេះក៏ចេះលខោនក៏ចេះដល់ពេលចឹងគាត់អាសាតែលេងសាតែលេងគាត់ឃើញខ្ញុំមាននិស័យចឹងគាត់ហាំងចឹងចាំទៅប្រឡងគេមើលចាដល់ពេលមកប្រឡងនៅខាងមហោស្រពយើងហ្នឹងបងកាមតាន់ឆេះតែខ្ញុំប្រឡងធ្លាក់អីកណ្ដឹងចាខ្ញុំប្រឡងធ្លាក់អីអាយុ10ឆ្នាំហ្នឹងប៉ុន្តែ10ឆ្នាំមិនតាន់គ្រប់ហ៎បងចាវាអត់តាន់គ្រប់ដល់10ឆ្នាំទេដល់ពេលខ្ញុំប្រឡងធ្លាក់ចឹងទៅក្រោយមកខ្ញុំបានលោកជំទាវមិញកោសនីជីតារបស់ខ្ញុំស្គាល់គាត់ដោយសារកូនរបស់គាត់ហ្នឹងត្រូវជាក្មួយក្មួយប្រសាចាបានយកទៅផ្ញើគាត់ថាអញ្ចឹងអីចាំគាត់យកទៅផ្ញើនៅសាលាចិត្តសិល្បៈចាតាំងពេលហ្នឹងមកខ្ញុំចូលបានដោយសារគាត់ហ្នឹងចាហើយបានផងគឺចាប់ខ្លួនរៀងៗអីចាតាំងពីចូលទៅគឺហាត់នាមតែម្ដងបងព្រោះឯងខ្ញុំអត់ធំចម្លាតហើយតាំងពីនាងខ្ញុំចូលមកតាន់គឺមានអ្នកគ្រូច្រើនមានលោកយាយលៀសដែលគាត់ឈ្មោះសិតសំអនអ្នកគ្រូអនផនទរេនហើយអ្នកគ្រូផនហ្នឹងគាត់បានស្លាប់ហើយហើយបន្តមកអ្នកគ្រូប៉ែសុខួនហើយដល់ពេលនាងខ្ញុំបានប្រឡងឌីប្លូមនេះនាងខ្ញុំបានអ្នកគ្រូសិតសមាលីគាត់ជួយបង្ហាត់បង្រៀននាងខ្ញុំយកចិត្តទុកដាក់តាំងពីពេលហ្នឹងចាអញ្ចឹងបានរៀនបានឆ្នាំទៅ10ឆ្នាំជាង10ឆ្នាំចាមិនហេតុប្រឡងបាក់ដុបហ៎ចាប្រឡងបាក់ដុបហើយមានបន្តទៀតទេខ្ញុំបន្តបាន3ឆ្នាំដែរដល់ចាបន្តមកនាងខ្ញុំបានរៀបការទៅក៏លែងបានបន្តនៅសំមួយឆ្នាំទៀតអូខ្វះតែឆ្នាំសំមើអត់តាន់ខ្វះថវិកាខ្វះថវិកាលើកឬថាសម្រាប់បាក់ចាបងអត់ច្រើនអត់ច្រើនចាយើងត្រូវចេញទៅអត់ប្រហែលជាអញ្ចឹងណាបងព្រោះអីតាមរយៈខ្ញុំមិនក្រោយទីធ្វើទៅមានអត់ច្រើនស្នាដៃអត់ស្ដាយខ្វះតែចាំទៅបានតែស្ដាយដែរបងប៉ុន្តែលទ្ធភាពអត់ទាន់មានឡើងគិតគ្រប់គ្រួសារដូចជាហើយឥឡូវធ្វើគ្រូចានេះខ្ញុំធ្វើគ្រូបង្ហាត់គ្រូខ្លះដែរចាចានៅស្ថាប័នប្រហែលឆ្នាំហើយប្រហែលជា4ឆ្នាំ5ឆ្នាំនេះបងចាអត់ទេតាមតែខែនេះខ្ញុំ210,000ចាចាប្រហែលនឹងបងខែខ្លះក៏បានតែ9 10អីចឹងណាអាយគឺមានមុខរបរអីខាងគេទៅថាដឹងស្រាប់ហើយថាខាងនេះអត់ផងបានមុខរបរតើអត់មានចាចាំ
បាត់តែប៉ុណ្្នឹងនៅប៉ុណ្្នឹងប៉ុណ្្នឹងអត់ដាក់មានខានបូស៊ីដែលស្អីទៅធ្វើអីដែរយ៉ាតែឡាវិស័យអត់ហងចាខ្ញុំមានកូនស្រីមួយយុបានអាយុ6ឆ្នាំ6ឆ្នាំចាហើយគួសារគួសារខ្ញុំនៅក្រសួងកសិកម្មចាហើយអញ្ចឹងមានតាតែទៅបបពីដែរទៅយកតែហើយទៅតាបងចាមិនបានឆ្លើនដែរបារាំងជប៉ុនឥណ្ឌូនេស៊ីម៉ាឡេឥណ្ឌាអឺម៉ារ៉ុកឆេកូចាជឿចង់សុំហាត់ដែរក៏ប៉ុន្តែគ្រាន់តែថាពេលវេលាវាអត់សមមានណាបងចាទោះតែពេលណាដូចថាដូចអ្នកគ្រូសុំសមាលីគាត់បានតម្លើងស្នាដៃថ្មីថ្មីចឹងទៅយើងចូលរួមទៅក៏បានស្គាល់បានសម្ដែងចឹងបានបានបានអត់ផ្សេងទេចាចាដូចជាថ្មីថ្មីហ្នឹងគាត់សម្ដែងគាត់បានសរសេររឿងថ្មីសវណ្ណហុងអេណាលអូស្បាអីហ្នឹងនឹងខ្ញុំបានចូលរួមសម្ដែងជាមួយហើយជឿរបស់លោកគឺតែមានរបាំបុរាណបុរាណគឺរបាំជាតិរបាំអត់មានអ្នកណាបន្តទៀតទេពួកខ្ញុំធ្លាប់បានហាត់ដែរហ្នឹងបងចាហាត់សម្ដែងកាលហ្នឹងសម្ដែងថ្វាយបពោកូនណាបើតែហាត់ហ្នឹងវាហាត់បានតែចាបានតែអត់មានពេលអត់មានពេលហាត់បានតិចតិចចឹងដូចថាបើពេលវេលាមានទៅហាត់ទៅថតហើយផ្លិចអស់វិញអត់បានហាត់ជួយបានតែហាត់ប្រហែលថ្ងៃចាមានផ្លិចទៅមានផ្នែកនៅចាំខ្លះទៅចានៅតែចង់ចឹងបងចាចង់ធ្វើបន្តចង់ដូចថាចង់មានបទពិសោធន៍ខ្លួនឯងផងហើយទៅទឹកក្មេងក្មេងក្រោយហ្នឹងផ្ដល់ឲ្យគ្នាខ្លះបានដែរហើយមានតែនោះពីកូនសិស្សឥឡូវប្រហែលណាបងកូនសិស្សឥឡូវវាមិនដូចការពីមុនណាដូចថាការផ្លាស់ប្ដូរសាលាអីចឹងទៅពួកខ្ញុំផ្លូវឆ្ងាយវាពិបាកនឹងទៅមកហើយមួយយ៉ាងទៀតសំខាន់ជីវភាពគ្រួសាររបស់យើងចាដូចថាពេលទៅពេលទៅពួកខ្ញុំត្រូវធ្វើដំណើរខ្លួនឯងពីដំបូងជីឡានទៅតែដល់ពេលឥឡូវឡានវាចៀតពេកម៉ូតូតែខ្លួនឯងហើយសិស្សខ្លះទៅវាមានអ្នកខ្លះវាមាននិស័យបង្ហាត់ទៅអាចចាប់បានសិស្សខ្លះទៀតអត់មាននិស័យបង្ហាត់ពិបាកបន្តិចឥឡូវដូចថាសាលាទៅឆ្ងាយអញ្ចឹងដូចថាចេះតែចូលឲ្យបានបានណាបងវាគ្រប់គ្រប់អីចឹងណាជួនកាលទៅវាអត់មានសិស្សយើងអត់មានអ្នកបន្ត